បាទកាត់ដោះស្រាយសមីការតម្រងនេះគេឲ្យដោះស្រាយសមីការ exponential ដាក់ទី11ប៉ុន្តែកម្រិតយើងទី9នេះគឺយើងគិតជាតម្រងរ៉ាឌីកាល់និងស្វ័យគុណអញ្ចឹងទៅជាតម្រងស្វ័យគុណវិញអង្គទី2អត់មានធ្វើអីទេអង្គទី2នេះអាចជាតម្រងស្វ័យគុណដែលមានលក្ខខណ្ឌជាតម្រងបែបនេះហើយយើងឆ្លៃអង្គទី1នេះឲ្យជាតម្រងស្វ័យគុណដែរដើម្បីត្រងស្័យតម្រងស្វ័យគុណយើងផ្អែកតាមរូបមន្តគឺរឹសទី n យើងឆ្លាប់ ជួបហើយឬតិឥននៃ a²m អញ្ចឹងចេះវាបំបត្តិឫកចាញ់មានថាជិះទៅយោននិសិននៅនិសិនតួបាទអញ្ចឹងមុននឹងបានតម្រងអញ្ចឹងមុនបានតម្រងផ្ដាច់មួយមួយអញ្ចឹងយើងតោះយើងផ្ដាច់អានិសិននេះផ្ដាច់វាពីនេះមកដល់នេះផ្ដាច់ដូចបានហ្នឹងមានថា5ក៉ារ៉េនឹងនៅក្រោមតែរឹតទី6មួយទេហើយផ្ដាច់បានបាក់តាត់បានតែវិធីគុណវិធីចែកទេខ្លိုင်းនេះបូកដកអត់ត្រូវទេ ហើយ5នេះមានអនុក្រមរឹសទី4ផងរឹសក្រមគឺទី6ផងអញ្ចឹងពេលយើងបដាច់មានរឹស2ចន់រឹសទី6មួយរឹសទី5ឬទី4មួយអញ្ចឹងយើងមើលនេះចូលរូបមន្តនេះ M M 2 * 7 a 5 * 2ហើយនៅក្នុងសន្ទុះរឹសទី6សន្ទុះទី6ចាំអត់2លើ6អាឡែងដូចគ្នាដែរគឺយើងយកសន្ទុះគុណសន្ទុះ24អញ្ចឹង ឬ t 24នៃ5តទៅមកទៀត5ស្វ័យគុណ2លើ6សំរួលនឹង2ទៅស្មើ1លើ3គុណនឹង5នេះយើងផ្ដាច់បាននេះសញ្ញាសន្មួយមួយមិនដសទេតែ1 1លើ24យើងដាច់ដាច់ដាក់ដូចកាបដដែរអញ្ចឹងអပိုင်းនេះគឺមិនពីនេះគោលដូចគ្នាមកគោលដូចគ្នាយើងអនុវត្តតាមរូបមន្តទី8 a ស្វ័យគុណ m គុណណាគុណ a ស្វ័យគុណ n ស្មើនឹង a ស្វ័យគុណ m + n មិនថានយនសន្មួយបូកគ្នា បូកគ្នាចឹងបាននេះទីបូកហើយយើងតម្រូវពិបែងរួមមកពិបែងរួមយើងបាន24 3ត្រូវការគុណនឹង3 3ត្រូវការគុណនឹង8បាន24ចាលើគុណ8ដែរគុណនឹង8ដែរចឹងខ្ញុំបាន8នេះ24សាប់ហើយមិនបាច់គណទេចឹងភិកញោមយើង1គឺយើងនៅដដាលខ្ញុំបន្តទៀត8 + 1បាន9 9លើ24ចឹងយើង ចាំស្រួលនឹង3ចៅក៏បានឬក៏មិនត້ອງស្រួលក៏បានតែបើស្រួលល្អគ្រូភ្លេចស្រួលហើយស្រួល3ឬន3អក ್ರಾ មបាន8ខ្ញុំបាយដូចគ្នាបាទក៏ភ្លេចស្រួលតែអីទៅហើយជ្រុលហើយអញ្ចឹងកូនឲ្យគ្នាយើងចាប់នីតទុនវាស្មើគ្នានេះគឺជាប្រមមូលដល់ទី11មិនតែនេះជាសម្រង19ទេណានៃសាលាមួយដែលគេរៀបចំនីយសារអញ្ចឹងយើងបានកូនយើង9លើ24សង x - តាមលើ8អញ្ចឹងយើងបូក -5 លើ8មកយើងបានដកបូកមកបូកអញ្ចឹង9លើ24 + 5លើ8ហើយលោកគ្រូត្រឡប់អង្គទី1ទៅអង្គទី2អង្គ2មកអង្គទី1បានចេះគេបိုင်းរួម24អានេះត្រូវគុណនឹង3អញ្ចឹង5 * 3ណា15 15 99វាបាន24 24 24ច umlah វា1ពេលនេះពីអឺដូចនេះសមីការយើងមានរីស្មើនឹង1